ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមជំរាបសួរដោយការនឹករលឹកសុខសប្បាយខ្ញុំមកធ្វើការបកស្រាយយ៉ាងសង្ខេបអំពីប្រធានបទមួយថាធ្វើម៉េចលក់ឆាប់ដាច់ដែលបងប្អូនចាំយូរហើយខ្ញុំប្រហោះតែចំណងជើងនៅលើ Facebook ហ្នឹងកន្លងមកឥឡូវខ្ញុំបកស្រាយយ៉ាងសង្ខេបហើយនឹងលម្អិតនៅក្នុង website របស់ខ្ញុំអញ្ចឹងធ្វើម៉េចឲ្យលក់ឆាប់ដាច់វាយើងលក់មានន័យថាយើងមានទំនិញនិងសេវាកម្មរបស់យើងដើម្បីលក់ទៅដល់អតិថិជនហើយធ្វើម៉េចឆាប់ដាច់ទី1យើងត្រូវរកវិធីបែបណាដើម្បីបញ្ជូនព័ត៌មានទំនិញឬសេវាកម្មរបស់យើងដល់អតិថិជនដល់ទីជាភ្នែករបស់គាត់នោះឲ្យគាត់ឃើញឬពេលកណាគាត់ឃើញឬគាត់នឹងពិចារណាតើវាប្រយោជន៍អីអញ្ចឹងពេលយើងលក់យើងនិយាយពីប្រយោជន៍ដល់គាត់ប្រយោជន៍នៃទំនិញឬសេវាកម្មរបស់យើងពេលតែគាត់ទិញទៅបានប្រយោជន៍ណាប្រយោជន៍អីខ្លះប្រយោជន៍គុណភាពប្រយោជន៍គុណភាពប្រយោជន៍គុណភាពមានគុណភាពមានប្រយោជន៍ក្រោយពីទិញឲ្យបានប្រយោជន៍អីណាយើងនិយាយពីប្រយោជន៍របស់គាត់ហើយនៅពេលដែលយើងជម្រាបព័ត៌មានទៅដល់អតិថិជនក្នុងនាមយើងជាអ្នកលក់មុខក្រាស់បន្តិចទៅអ្នកលក់ណាគេជេរមិនគេថាមិនគេមើលងាយមិនក្រោយកុំឲ្យគេបៀតបៀនយើងធម្មតាគេមានចរិតរឹកពីគេជាអ្នកលក់គេជាអ្នកមានហ្នឹងគេជាស្ដាច់អញ្ចឹងយើងធ្វើមុខក្រាស់ទៅដើម្បីលក់ទំនិញរបស់យើងណាតែបើគេមិនសមគួរមកយើងយើងធ្វើតាមទេសិច្បាប់គេប៉ះពាល់យើងឬថាយើងស្ត្រីគេបៀតបៀនយើងយើងប្រឹងគេទៅណាបាទអញ្ចឹងយើងនិយាយភាសានៃការណែនាំសមរំថ្លៃធ្នូគេអត់ហ៊ានមើងងាយយើងទេគេហ៊ាននេះតិចយើងត្រូវអញ្ជើញអង្គុយសិនបងសុំទោសបងអាចអញ្ជើញអង្គុយចាំបានខ្ញុំនឹងធ្វើការណែនាំបងណាយើងនិយាយភាសាណាមួយឲ្យម៉ាត់ប្រៃឲ្យត្រឹមត្រូវឲ្យសមរម្យគ្រប់គេជាអតិជនណាហើយយើងអញ្ញឹមដាក់គាត់យើងជម្រាបសួរយើងអញ្ញឹមណាចង់លក់ឆាប់ដាច់មិនបាច់ទៅរកគ្រូធ្វើស្នេហ៍ទេមិនបាច់ទៅរកមុនគាថាមហាអីណានិយមអីណាទេវាមានមែនគាថាណាប៉ុន្តែគាថាប៉ុន្តែមុខឡើងអញ្ចឹងដល់កំមើមុខណាបើកភ្នែកមកអតិជនចូលផ្លែតគប់ចានប្រៅអតិជនចូលផ្លែតមិនទាន់បានលក់ដូរទេជេរគ្នាបុគ្គលិកជេរគ្នានៅក្នុងក្រុមហ៊ុនហ្នឹងអាបុគ្គលិកសំដែងនៅមៀតអន់ហ្នឹងភ្ញៀវមកចូលមកអត់គិតនាំគ្នាបម្រើនៅសេវាកម្មភ្ញៀវទទួលភ្ញៀវអីទេបាយឆ្លោះគ្នាជេរគ្នានិយាយរឿងតម្រេះតម្រាស់ម៉ោងការងាររោស៊ីបាយជីទៅមិននិយាយរឿងលក់ដូរឯបានឲ្យភ្ញៀវទៅនិយាយរឿងខ្លួនងាកមិញអញដើរលេងសុបាយអញសុបាយទេអានោះវាអញ្ចេះមាននេះវាអញ្ចោះស៊ីបាយមិនឆាញ់ទេនិយាយដើមតកែអញ្ចេះតកែអញ្ចោះនិយាយបុគ្គលិកអន់ចរិតកុំខ្វល់ពេលដែលយើងលក់យើងទុករឿងទាំងអស់ដែលឡែកយើងរកវិធីធ្វើម៉េចទទួលភ្ញៀវរកវិធីធ្វើម៉េចអញ្ជើញភ្ញៀវឲ្យមកទិញទំនិញរបស់យើងណាយើងរកវិធីមកអញ្ជើញគាត់ឲ្យមកទិញទំនិញរបស់យើងពេលគាត់មកយើងទទួលគាត់កុំខ្វល់មែនគាត់មកបានទូរស័ព្ទមួយគួយលេង Facebook ឆាតជាមួយប្រុសស្នេហ៍ឆាតអីណាភ្ញៀវអត់ទទួលឡាភ្ញៀវអង្គុយចាំហើយធ្វើលេងឡង់ឡង់ហើយយើងអត់និយាយឯងអង្គុយកាន់ Facebook អង្គុយកាន់ទូរស័ព្ទលេង Facebook ជាងលេងទៅមិនរវល់មួយភ្ញៀវទៅណាហើយបើមិនបុគ្គលិកវាអត់ចរិតបែបហ្នឹងឯងរកប្រាក់ខែណាបើកឲ្យណាចង់ឡើងប្រាក់ខែមួយថ្ងៃញ៉ៃដេកយូរសពឃើញឡើងប្រាក់ខែមិនការងារអត់ធ្វើទេអត់មានត្រូវរកចំណូលអីឲ្យក្រុមហ៊ុនឲ្យតកែបានទេគិតតែចង់ឡើងប្រាក់ខែហ្នឹងជាប្រភេទមនុស្សអន់ចរិតណាចង់លក់ឆាប់ដាច់
ពេលភ្ញៀវមកត្រូវរុះរាន់រត់ឲ្យលឿនទទួលភ្ញៀវជំរាបសួរគេជំរាបសួរអ៊ំពូមីងបានអញ្ជើញអញ្ជើញមកមានការឲ្យដែរបានអញ្ជើញនេះចង់បានតំណែងមួយណាតំណែងនេះវាអញ្ចេះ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 យើងណែនាំភ្ញៀវណាអញ្ញឹមណាយើងសួរសុខទុក្ខគាត់អ៊ំសុខសប្បាយអត់អូនថ្ងៃហ្នឹងណាអូមិនអីទេចេះចោះយើងនិយាយលេងយើងនិយាយអ្វីដែលល្អដល់គាត់កុំលេបខាយមើងងាយគាត់ទៅសើគាត់ហីអ៊ំស្អាតណាស់ថ្ងៃហ្នឹងចេះចោះយើងសើគាត់គាត់មិនស៊ីជោទេតែបបអាប់គាត់ខឹងហើយយើងមិនរវល់មួយគាត់គាត់ថាយើងមើងងាយគាត់ណាគាត់មានលុយមកទិញយើងតាណាដូច្នេះយើងត្រូវបម្រើសេវាកម្មត្រូវជំរាបសួរគាត់អញ្ញឹមដាក់គាត់សួរសុខទុក្ខគាត់ណែនាំពីផលិតផលរបស់យើងណែនាំពីគុណប្រយោជន៍គុណសម្បត្តិគុណសម្បត្តិគុណភាពផលិតផលរបស់យើងហើយទិញទៅមានគុណសម្បត្តិយ៉ាងម៉េចខ្លះមានប្រយោជន៍អីខ្លះណាយើងណែនាំដល់គាត់ណាយើងនិយាយជាមួយគាត់ដើម្បីតាក់ទាញអារម្មណ៍គាត់ដើម្បីឲ្យគាត់ចង់ស្ដាប់ចង់បាននៅផលិតផលនោះមកគាត់មកចង់ទិញតែមួយឯងស្រាប់យើងអញ្ញឹមដាក់គាត់សួរនាំគាត់ជំរាបសួរគាត់លេខកើតលើកទឹកជូនគាត់លេខកើតស្រាប់គាត់ទាទិញ10គាត់ថាកូននឹងនិយាយល្អស្ដាប់បានតាមពិតឯងចាស់ចង់ទិញតានេះប៉ុន្តែមើលទៅដូចតំណងដែរប៉ុន្តែរបស់មើលទៅវាថ្លៃគៀនតិចទេប៉ុន្តែកូននឹងវាចេះនិយាយចេះនិយាយឲ្យភ្ញៀវនិយាយឲ្យខ្ញុំនឹងសប្បាយចិត្តឯងមកផ្ទះពូអខឹងនឹងប្រពន្ធផងណាប្រពន្ធឆ្លោះហញាអញាយខឹងដាច់ក្បាលដាច់ទូចាំមកដល់កូននឹងឲ្យញឹមដាក់ដល់ស្រាលខ្លួនណាល្អបើយើងជាស្ត្រីលក់ដូរយើងអញ្ញឹមដាក់គាត់សบายចិត្តមិនរើមុនស្នេហ៍ទេមិនធ្វើមុខអីទេប្រុសក៏ដោយមិនចាំតែស្រីទេប្រុសយើងលក់ឲ្យប្រុសនេះឯងក៏គេទិញដែរទៅដល់អញ្ញឹមតែអញ្ញឹមដាក់គាត់ហើយជំរាបសួរគាត់ហើយសួរនាំគាត់យកចិត្តទុកដាក់មួយគាត់ឲ្យស្ដាប់គាត់ព្យាយាមស្ដាប់គាត់ចង់បានអីណាដាច់នេះបងប្អូនអាចធ្វើបែបនេះបងប្អូននឹងទទួលជោគជ័យខ្ញុំសង្ឃឹមថាបងប្អូនទទួលជោគជ័យហើយប័ណ្ណបង្ហាញនេះក៏ខ្ញុំសូមបង្ហាញតាមនេះហើយបងប្អូនចង់ច្បាស់បងប្អូនចូលទៅ website របស់ខ្ញុំក៏ចុច link ទៅឃើញហើយ YouTube របស់ខ្ញុំហូចៃហួរ website របស់ខ្ញុំ www.market169.com មានលម្អិតមានឯកសារដែលរៀបរាប់អំពីនៃការរបៀបនៃការទិញលក់ជាមួយអតិថិជនបានល្អមានឯកសារសម្រាប់មើលបងប្អូនចូលទៅអត់ខុសទេចំណាយពេលវាចុចចូលទៅនឹងឃើញព័ត៌មានយ៉ាងច្បាស់ទីនោះខ្ញុំនឹងបញ្ចូលទៅណាឲ្យបងប្អូនស្រួលទាញយកហើយបងប្អូនចង់ផ្សាយលក់តំណែងយើងជាអ្នកលក់ស្រួលបងប្អូនចង់ផ្សាយលក់តំណែងហ៎ website ខ្ញុំ free មួយខែណោះដាក់ផ្សាយទៅបានទៀតពេលណាបងប្អូនលក់តំណែងដាច់តកែបងប្អូនសុខចិត្តបងប្អូនត្រូវចាំនេះវាជាមធ្យោបាយដ៏ល្អបំផុតខ្ញុំចាំជួយបងប្អូនតំណែងតំណងលេខទូរស័ព្ទមានបាទសូមអរគុណសូមជម្រាបលាអរគុណច្រើនបាយបាយ